ដើម្បីជំរុញការស្ដារនិងលើកស្ទួយវិស័យទេសចររាជរដ្ឋាភិបាលបានអនុម័តដាក់ឲ្យប្រើប្រាស់ផែនទីចង្អុលផ្លូវស្ដីពីផែនការស្ដារនិងលើកស្ទួយវិស័យទេសចរកម្ពុជាក្នុងនឹងក្រោយវិបត្តិ COVID-19 កាលពីថ្ងៃទី30ខែមីនាឆ្នាំ2021ដល់ក្នុងនោះទេសចរឆ្នេរគឺជាសសរស្តម្ភមួយក្នុងចំណោមសសរស្រួមទាំង4រួមមានទេសចរវប្បធម៌ទេសចរឆ្នេរអេកូទេសចរនិងភាពជាខ្មែរចូលលើមូលដ្ឋានទាំងអស់នេះយើងរំពឹងថាអាចទទួលបានភ្ញៀវទេសចរផ្ទៃក្នុងប្រមាណ11លានអ្នកក្នុងឆ្នាំ2023តាមផែនការដែលបានដាក់ចេញនិងភ្ញៀវទេសចរអន្តរជាតិប្រមាណ7លានអ្នករហូតដល់ឆ្នាំ2026ឬឆ្នាំ2027មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍